ជំរាបសួរនិងសួស្តីអ្នកទាំងអស់គ្នានៅក្នុងវីដេអូនេះខ្ញុំនឹងលើកយកនៅពាក្យថាតលហិកមកចែករំលែកជូនអ្នកទាំងអស់គ្នាថាតើពាក្យថាតលហិកដែលយើងធ្លាប់តែបានឮថាឥឡូវនេះខ្ញុំនឹងមានតលហិកយកមកវែកញែកខ្ញុំនឹងមានតលហិករបស់ខ្ញុំយកមកសំអាងថាតើពាក្យថាតលហិកដែលតែងតែនិយមប្រើឬក៏ធ្លាប់បានជួបនៅក្នុងអំណាចដែលយើងបានអាននោះឥឡូវយើងមកយល់ទាំងអស់គ្នាពាក្យថាតលហិកនេះគឺថ្នាក់ពាក្យរបស់វាគឺជានាមគឺជាពាក្យណាជាពាក្យឬសេចក្តីផ្សេងដែលទាញយកមកអាងណាដែលទាញយកមកអាងណាអញ្ចឹងពាក្យណាមួយឬក៏សេចក្តីណាមួយដែលគេយកមកសំអាងយកមកជំនួយដើម្បីធ្វើឲ្យអ្វីដែលយើងនិយាយហ្នឹងវាមាំវារឹងប៉ឹងណាវានិយាយទៅវាសុក្រិតវាច្បាស់វាលាស់ហើយចឹងទៅណាវាច្បាស់លាស់អញ្ចឹងគេហៅថាតលហិកនិយាយដូចខ្លីទៅពាក្យដែលយកមកសំអាងឬក៏យកមកជាជំនួយនៅពាក្យឬសេចក្តីណាមួយឧទាហរណ៍យើងលើកឡើងថាគ្រោះថ្នាក់ចរាចរណ៍នេះកើតនៅម៉ោងប៉ុណ្ណេះអញ្ចឹងតលហិករបស់យើងបានឃើញផ្ទាល់យើងមានវីដេអូយើងមានសំណេរដែលយើងសរសេរនៅម៉ោងប៉ុណ្ណេះមកប៉ុណ្ណោះមានហេតុការណ៍ច្បាស់លាស់នេះគេហៅថាតលហិកដែលយើងលើកមកសំអាងអញ្ចឹងសរុបមកវិញនិយាយដោយខ្លីពាក្យថាតលហិកនេះមានន័យថាពាក្យឬសេចក្តីផ្សេងដែលទាញនាំយកមកសំអាងដើម្បីឲ្យមាំឬក៏ជាជំនួយសេចក្តីឲ្យមាំឬក៏រឹងប៉ឹងនេះឯងអញ្ចឹងអរគុណសម្រាប់ការទស្សនាវីដេអូនិងសិក្សាស្វែងយល់ជាមួយនឹងខ្ញុំនៅវីដេអូនេះសូមតាមដាននៅវីដេអូក្រោយជាបន្តទៀតសូមអរគុណ